សួស្តីអ្នកនរគ្នាជួបគ្នាសារជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយោជន៍ទៅកាន់ឋានសួររដូវកាលទី8ភាគទី98អូខេឥឡូវយើងមកតសាច់រឿងរបស់យើងទៀតមកអ្នកនរគ្នាប៉ុន្តែថ្ងៃនេះគឺសំឡេងរបស់ admin គឺរឿងស្អកបន្តិចហើយអ្នកនរគ្នាដោយសារតែផ្ដាសាយតាំងច្រមុះអូខេតោះយើងតសាច់រឿងរបស់យើងទៀតមកភ្លីបន្ទោពពរៈនេះបានធ្លាក់ចុះទៅលើម៉េពីគ្រប់ទីទីហើយទីបំផតវាក៏បានវាលុកទៅលើឆាក់ថ្មទាំងនោះ ម <mí> ួយរំពេចនោះផ្ទៃមេទាំងមូលកំពុងតែបោកបោកជាមួយនឹងសំឡេងកោលលាន់យ៉ាងច្រើច្រើវសៀវយានឆាវយឹងតាចាស់មូគូនឹងអ្នកដទៃទៀតធ្វើហាក់ដូចជាបានលឺអ្វីសោះនៅជុំពោះមុខទតិភិបដ៏អស្ចារនៃភ лей បន្ទូជាច្រើនដែលបានធ្លាក់ចុះពីលើមេភ្នីរបស់ពួកគេទាំងអស់បានផ្ដោតទៅលើឆ្នាំងចម្លែងអសតដែលនៅពីមុខពួកគេតានចិនកំពុងតែអង្គុយបត់ជើងនៅជុំពោះមុខឆ្នាំងចម្លែងអសតនៅពេលនេះមុខរបស់នាងប្រែទៅជាស្លេកស្លាំងយ៉ាងខ្លាំង តាមល ਾਇ នេះគឺខ្សោយខ្លាប់ទៅហើយប្រសិនបើនាងមានមានការគ្រប់គ្រងពីកម្លាំងខាវវិញ្ញារបស់នាងនោះទេវាទំនង់ជីនាងមិនអាចត្រួតត្រារហូតមកដល់ពេលនេះបានឡើយភ្នែករបស់តានចិនហាក់ដូចជាបានបដិសទៅលើឆ្នាំងចម្លែកអសត់របស់នាងហាខ្ញុំគឺចិត្តទទួលបានជោគជ័យហើយត្រានៅក្នុងដាច់របស់នាងក៏ត្រូវបានខ្លះបដិសក្លៀមភ្លៀមហើយកម្លាំងខាវវិញ្ញាដល់ធំធេងនិងខ្លាំងខ្លាក៏បានបន្តហូចូលទៅក្នុងឆ្នាំងចម្លែកអសត់ មករបาะតានចិនសម្រាប់តែប្រែតជាក្រហមភ្លាមភ្លាមខណៈពេលដែលត្រាដែលបានបង្កើតឡើងដោយដៃរបស់នាងក៏ត្រូវបានឆ្លាក់បដូរភ្លាមភ្លាមនោះឈាមស្រស់មួយក៏បានហៀចេញពីមាត់របស់នាងហើយក៏បានខ្ទាតចូលទៅក្នុងឆ្នៃចម្លងអសតទីបំផតវាបានលីបញ្ចូរគ្នាជាមួយនឹងថ្នាប់ក្រពបដែលកំពុងតើវិលយឺតយឺតនៅក្នុងអណ្ដាតភ្លើងពុនលឺដល់ភ្លឺចែងចាំងមួយរំពេចក៏បានលេចចែងពីក្នុងឆ្នៃចម្លងអសតរបស់នាងដែលដូចជាពលិព្រះអតិតបន្ទាប់ពីឈាមស្រស់បានប៉ះជាមួយនឹងថ្នាប់ក្រ ព្រះលោកនៃធម្មពុទ្ធដ៏គួរឱ្យភ័យខ្លាចដែលបានបណ្ដាលឲ្យមនុស្សជាច្រើនមានការភៀបអើលក៏បានបទទលឹងចេញពីឆ្នាំងចម្លែងអសររបស់នាងជាមួយនឹងសំលេងវ៊ុំសសរភ្លើងពពបៃតងដែលមានទំហំ100ហ្វីតគឺត្រូវបានបានចេញពីឆ្នាំងចម្លែងអសររបស់នាងនៅពេលនេះហើយយើងក៏បានបានឡើងទៅលើ மே ផ្លេកបន្ទោពណ៌ប្រាក់ដែលបានគ្របតំដាប់នៅលើ மே ជាច្រើនហាក់ដូចជាបានជួបជាមួយនឹងរឿងដ៏គួរឱ្យភ័យខ្លាចនៅក្រុមសសរភ្លើងពពបៃតងនេះហើយយើងក៏បានប្រញាប់ដកខ្លួនចេញយ៉ាងលឿន ពួកវាមិនហ៊ានសូម្បីតែធ្វើទំនាក់ទំនងបន្តិចបន្តួចជាមួយនឹងសសរភ្លើងនោះឡើយសសរភ្លើងបានបាញ់ឡើងទៅលើមេឃនៅចំពោះមុខកាសំឡឹងមើលរបស់មនុស្សជាច្រើនមួយសន្ទុះក្រោយមកពពកនៅលើមេឃក៏បានលេចចែងជារូបរាងនៅកន្លែងដែលសសរភ្លើងនោះបានឆ្លងកាត់ត្រឹមតែមួយប្រភេទភ្នែកវាក៏បានប្រមូលផ្ដុំគ្នាទៅជាពពកកូរ៉េនោះដ៏ធំដែលមានទំហំ100ម៉ែត្រជាងនេះទៅទៀតរឿងដែលធ្វើឲ្យអ្នកផ្សេងទៀតមានការភ្ញាក់ផ្អើលនោះគឺថា ពពកកូរ៉េដែលបានលេចឡើងនៅពេលនេះគឺមានពពបៃតងនិងពពប្រានៅជុំវិញទីលានប្រកួតទាំងមូលបានបង្កទៅជាការចលាចលយ៉ាងខ្លាំងនៅពេលដែលពពកកូរ៉េពីពោះនេះបានលេចឡើងដល់លើមេឃហាពពកកូរ៉េពីពោះមែនទេមនុស្សជាច្រើនដែលមានវត្តមាននៅទីនេះក៏បានឃើញរន្ទះធ្លាក់គ្របដែលមានពីពោះជាលើកដំបូងក្នុងជីវិតរបស់ពួកគេសុនខុងស៊ឺហើយនិងអ្នកផ្សេងទៀតដែលនៅលើឆាកដ៏ខ្ពស់កំពុងតែសម្លឹងមើលពពកពីពោះនេះ ដល់កសែភ្នេកដល់សលាំងកាំងមួយសន្ទុក្រៃមកពួកគេបានមើមុខគ្នាហើយក៏បានងក់ក្បាលដោយនយេសថាគមីស្រីដែលមកពីត្រកូតានេះគឺពិតជាអស្ចារ្យណាស់នាងបានចម្រាញ់ឆ្នាំគ្រប់កម្រិតទី8ហើយថែមទឹកបានទិយៈទីរន្ទះឆ្នាំគ្រប់ពីពូទៀតផងឆ្នាំគ្រប់កម្រិតទី8ត្រូវបានគេចាត់ទុកថាគឺជាឆ្នាំគ្រប់កម្រិតកម្ពូលនៃប្រាសាទមាសនៅក្នុងពិភពនៃគ្រូចម្រាញ់អសោតឆ្នាំគ្រប់កម្រិតទី8និងកម្រិតទី7អាចខុសគ្នាត្រឹមតែមួយកម្រិតប៉ុណ្ណោះ ប៉ុន្តែភាពខុសគ្នានេះគឺដូចជាឋានសុខហើយនិងផែនដីឋានក្របកម្រិតទី8គឺមានវិញ្ញាណមួយចំនួនឬក៏គេអាចនិយាយបានថាវាគឺមានបញ្ញាជាមូលដ្ឋានគ្រឹះម្យ៉ាងវិញទៀតឋានក្របកម្រិតទី8គឺមានកម្លាំងជីវិតផ្ទាល់ខ្លួនរួចទៅហើយវាក៏អាចត្រូវបានគេចាត់ទុកថាគឺជាសัตว์មួយក្បាលផងដែរជាងនេះទៅទៀតការបែងចែកនៅក្នុងឋានក្របកម្រិតទី8គឺពិតជាមិនធម្មតានោះទេ គុណភាពរបស់វាមិនអាចបែងចែកដោយគ្រាន់តែសម្លឹងមើលដោយភ្នែកទទេបានឡើយផ្ទុយទៅវិញវាត្រូវបានគេបែងចែកតាមរយៈពួរនៃរន្ទះឆ្នាំគ្រាប់ឆ្នាំគ្រាប់កាន់តែខ្ពស់រន្ទះឆ្នាំគ្រាប់ដែលត្រូវបានតាកទៀងនៅពេលដែលវាត្រូវបានបង្កើតឡើងនឹងមានពួរកាន់តែច្រើនមានពាក្យច្រចាមតាមថាប្រសិនបើគេអាចតាកទៀងរន្ទះឆ្នាំគ្រាប់9ពួរបាននោះអញ្ចឹងមានន័យថាឆ្នាំគ្រាប់គឺបានឈានទៅដល់កម្រិតទី9ហើយដែលមានកម្លាំងនៃការបង្កើត វិញមែនហួរហេតពេកនោះទេក្នុងការពិពណ៌នាថាឆ្នាំគ្រប់នេះគឺជាឆ្នាំគ្រប់ដ៏ទេវភាពដោយអាចតែកទាយបពុពកោរន្ទះពិពណ៌បានមានន័យថានេះគឺបានចម្លែងឆ្នាំគ្រប់កំរិតទី8ដោយជោគជ័យហើយលើកពីនេះតទៅទៀតវាគឺជាឆ្នាំគ្រប់កំរិតទី8ដែលមានរន្ទះឆ្នាំគ្រប់ពិពណ៌ពពុពកោរន្ទះដ៏ធំបានលេចឡើងនៅលើមេឃហើយរន្ទះឆ្នាំគ្រប់ដែលបានតែកទាយដោយសុងឆេងនិងអ្នកដែលនៅជុំវិញនេះមើលទៅហាក់ដូចជាទូចណាស់បើប្រៀបធៀបទៅនឹងពពុពកោរន្ទះពិពណ៌នេះ សុងជិនហើយដើងអ្នកផ្សេងទៀតក៏បានចំហរមាត់នៅពេលដែលពួកគេបានសម្លឹងទៅមើលពពកកូរ៉ុនទៀសពីពួរដែលនៅលើមេឃរូបរាងនៃរន្ទះឆ្នាំគ្របពីពួរនេះក៏បានរៀបរៀងរ }(-\text{ រ }(-\text{ សកម្មភាពរបស់ពួកគេតានជិនបានជូតដានជាមនៅជ្រុងមាត់របស់នាងនៅពេលដែលនាងបានក្រោកឈរឡើងនៅលើឆាកថ្មមុខស្លេកស្លាំងរបស់នាងក៏បានសម្លឹងទៅមើលពន្លឺនៃរន្ទះឆ្នាំគ្របពីពួរដែលនៅលើមេឃស្នាមញញឹមបានលេចឡើងនៅលើជ្រុងមាត់របស់នាងនៅពេលដែលនាងបានក្រោកឈរឡើងដោយការលំបាន តាកទងនឹងលក្ខខណ្ឌនៅថ្ងៃនេះត្រកូតាននិងលើបៃឈ្មោះនៅក្នុងតំបន់ទំអ្នកគណ្ដាលក៏ប្រូតតែស្រីម្នាក់នេះហើយសំណ័យដាកូតិទៀងមួយក៏បានមញ្ជូនចេញពីចម្ងាយភ្លាមៗនៅពេលដែលสนามញញឹមបានលេចឡើងនៅលើមុខរបស់តានចិនហាហាបងស្រីតានចិនបងស្រីប្រតិបត្តិប្រសាឡើងច្រានណានៅក្នុងកំឡុងពេលប្រមាណឆ្នាំនេះទោះជាយ៉ាងណាក្តីវាមានងាយស្រួលប្រមាណនោះទេក្នុងការធ្វើឲ្យខ្ញុំទទួលស្គាល់បរាជ័យបាន តាមចិននាងក៏បានងាក់ធរូភ្លាមភ្លាមហើយនាងក៏បានឃើញឆាវយីងបានករកឈូលងយឺតយឺតទឹកមុខដ៏គួរឲ្យទាក់ទាញរបស់នាងគឺពោរពេញទៅដោយភាពស្រេចស្រឡាញ់ទោះបីជាបែបនេះក៏ដោយស្នាមញញឹមនៅលើផ្ទៃមុខដ៏ស្រស់ស្អាតរបស់នាងក៏នៅតែមានភាពទាក់ទាញដ៏ដែរការចម្រាញ់ឆ្នាំគ្រាប់គឺជាប្រភពនៃមោទនភាពនៅក្នុងចិត្តរបស់ឆាវយីងគេឈ្មោះនៃ mê ថ្មនេះមិនមែនមានត្រឹមតែគេឈ្មោះឡើយការវឹកស្វើដ៏ស្្វាត់ស្បាញ់ជាចលនាឆ្នាន់របស់នាងនៅក្នុងភាសាឆ្នាំ នឹងត្រូវបានបង្ហាញទាំងស្រុងនូវចំពោះមុខការសម្លឹងមើលរបស់មនុស្សជាច្រើននៅពេលនេះត្រានៅក្នុងដៃរបស់នាងស្រាប់តែត្រូវបានបង្កាត់ឡើងខណៈពេលដែលនាងបានត្រឡប់យ៉ាងស្រទន់ថាក្រកឡើងប៉ាំងសំរេចរបស់នាងបានលើឡើងនៅពេលដែលសរសោះភ្លើងដ៏ធំមួយក៏បានផ្ទុះចេញពីឆ្នាំងចម្ដែងអសត់ដែលនៅចំពោះមុខនាងហើយវាក៏បានបាញ់ឡើងទៅលើមេឃពពកដែលនៅលើមេឃក៏បានប្រមូលផ្តុំគ្នាយ៉ាងលឿនខណៈពេលដែលសរសោះភ្លើងក៏បានផ្ទុះឡើង ក្រោយមកពួកពីកបាស់លេចឡើងនៅចំពោះមុខការសម្លឹងមើលដល់ចောက် slot របស់មនុស្សជាច្រើនដែលនៅខាងក្រៅទោះជាយ៉ាងណាក៏ដោយមនុស្សដែលមានភ្នែកមុតស្រួយនោះក៏អាចប្រាប់បានថាហាក់ដូចជាមានដាននៃពួកក្រហមដល់សត្វទួនដែលលាយឡំជាមួយនឹងពួកបៃតងនិងពួកប្រាក់នៅជុំវិញទីលានប្រកួតទាំងមូលចាប់ផ្ដើមពូកគ្រប់ត្រួតនៅពេលនេះភ្នែករបស់មនុស្សជាច្រើនបានប្រែទៅជាក្រហមនៅពេលដែលពួកគេបានសម្លឹងទៅមើលពពកពណ៌រន្ទះដែលមានពន្លឺភ្លឺចាំងចាំងដល់លើមេឃហាវិ នេះគឺជាឆ្នាំគ្រប់កម្រិតទី8មួយទៀតហើយមែនទេការប្រមូលផ្ដុំឆ្នាំគ្រប់នេះគឺពិតជាមិនធម្មតាមែនសងឆេងសាលាងកាំងនៅពេលដែលគាត់បានសម្លឹងទៅមើលពពុះគោរុនទេះដែលនៅលើមេឃអារម្មណ៍នៃការបរាជ័យក៏បានលេចឡើងនៅក្នុងចិត្តរបស់គាត់គាត់ពិតជានៅខ្វះខាតថ្ងៃណាបើប្រៀបធៀបជាមួយនឹងបិសាយទាំងនេះដូចជាឆាវយិនហើយនឹងតានចិនតែក៏សំដងល្អដែលឆាវយិនគួរតែ គំនិតនៅក្នុងចិត្តរបស់សុងឆេងស្រាប់តែបានផ្អាកភ្លាមៗដោយសារតែគាត់បានរកឃើញថាសាវយានដែលអង្គុយដូចជារូបសំណាកដែលនៅលើឆាកថ្ម២ចម្ងាយនោះក៏បានក្រោកឈរឡើងការក្រឡេកមើលដ ਾਕ ្ដក្ដៅក្កុករបស់មនុស្សជាច្រើនហាក់ដូចជាត្រូវបានទាក់ទាញខណៈពេលដែលរូបរាងរបស់សាវយានស្រាប់តែបានក្រោកឈរឡើងនៅពេលនេះស៊ុនខុងសឺហៅអ្នកផ្សេងទៀតដែលនៅលើឆាកដ៏ខ្ពស់នោះក៏បានក្តាប់ដៃរបស់ពួកគេថ្នមៗ ការក្រឡេកមើលរបស់ពួកគេក៏បានប្រមូលផ្ដុំគ្នាទៅលើរូបរាងដ៏ស្គមស្គាំងដែលស្ថិតនៅក្រុងពពោះពួរខ្មៅដែលបានត្រុបដល់ដាប់នៅលើមេឃកានោបុរសម្នាក់ដែលមានឈ្មោះថាយ៉ាវឆិនក៏បានទទួលនូវភាពដ៏អស្ចារ្យបំផុតនៅក្នុងលក្ខណៈដ៏គួរឲតក់ស្លុតជាខ្លាំងថ្ងៃនេះតស្សៈរបស់គាត់ម្នាក់នេះដែលត្រូវបានគេចាត់ទុកថាគឺជាទីប្រឹក្សាដ៏អស្ចារ្យបំផុតអាចនឹងដើតាមគំលងចាស់របស់គាត់បានដែរឬទេសៀវយៀនបានក្រោកឈរឡើងយឺតៗនៅចំពោះមុខការសម្ដែងមឺនដ៏ជាច្រើន ឆាវយិនតានចេនហើយនឹងអ្នកផ្សេងទៀតក៏បានងាកភ្នែកចែងពីប្រពោគកូរ៉ុនទែតដែលនៅលើមេឃនៅពេលដែលពួកគេបានឃើញថាសៀវយិនបានក្រោកឈរឡើងភ្នែករបស់ពួកគេទាំងអស់គ្នាក៏ត្រូវបានប្រមូលផ្តុំទៅលើរូបរាងរបស់សៀវយិនភ្នែករបស់ឆាវយិនមានភាពស្រពេចស្រពិលបន្តិចនៅពេលដែលនាងបានសម្លឹងទៅមើលរូបរាងសង្គមស្កែរបស់សៀវយិននាងបានយល់យ៉ាងច្បាស់នៅក្នុងចិត្តថាតែបកសល់ក្នុងការចម្ងាយអសល់របស់សៀវយិនគឺមិនអនជាងនាងឡើយ នេះគឺជាលើកទី1ហើយដែលភៀបក្រដិតកន្ទុំរបស់នាងបាទផ្ដោតការវេរតម្លាយបែបនេះទៅដល់បរិះដែលមានអាយុប្រហាក់ប្រែគ្នានេះគឺគ្រប់គ្រាន់ហើយដើម្បីប្រាប់ថាតានាងគ្រប់ទៅដល់សៀវយិនកម្រិតណាតានចិនដែលមានទឹកមុខសេវឆ្លាំងក៏បានសម្លឹងទៅមើលសៀវយិនផងដែរនាងគឺមានទំនាក់តំណងតិចតួជាមួយនឹងសៀវយិនប៉ុន្តែនាងក៏មិនបានរពឹងទុកថាសៀវយិនអាចនឹងឈានទៅដល់ចំណុចនេះបានឡើយ តាចាស់មូគូបានសម្លឹកទៅមើលសៀវយានហើយជ្រូងមាត់របស់គាត់ក៏ត្រូវបានលើកឡើងជាស្នាមញញឹមដ៏ត្រជាហើយច្រមុះរបស់គាត់ក៏បានបញ្ចេញនៅកចោតដ៏ត្រជាផងដែរគាត់មិនបានយកចិត្តទុកដាក់អីខ្លាំងនោះទេចំពោះសៀវយានបរិសចំណាស់សក់ស្កោដែលត្រូវបានគេហៅថាឈីងហួរដែលស៊ុនខុងសឺបច្ចុប្បន្នកំពុងតែសម្លឹកទៅមើលសៀវយានខណៈពេលដែលគាត់កំពុងតែគិតនៅក្នុងចិត្តមានគេបាននិយាយថាមនុស្សម្ញអ្នកនេះគឺជាសិស្សរបស់តាចាស់យ៉ាវឆិន ខ្ញុំឆ្ងល់ថាតើសមត្ថភាពនៃកອດបានរៀបរៀងឆេនោះគឺប៉ុណ្ណាតើអូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់រឿងរបស់យើងគឺសូមបញ្ចប់ត្រឹមដល់ហ្នឹងហើយយើងនឹងជួបគ្នានៅពេលបន្ទាប់ទៀតហើយថ្ងៃនេះគឺសំលិះរបស់ admin គឺរឿងស្អករឿងបែកតិចអ្នកទាំងអស់គ្នារឿងសើវតិចអ្នកទាំងអស់គ្នាដោយសារតែផ្ដាសាយចឹងណាហើយណាមួយមួយរយៈនេះគឺឲ្យតែពេទ្យជែកដល់ផ្ដាសាយហើយចាប់តាំងពី admin ចាក់បង្ខំមកគឺផ្ដាសាយរហូតអ្នកទាំងអស់គ្នាហើយ បបអមពេលយើងផ្ដាសាយតាំងច្រមុះហើយអ្នកទាំងអស់នេះផ្ដាសាយតាំងច្រមុះអញ្ចឹងពេលយើងនិយាយទៅវារៀងរៀងក្អកក្អាត់តិចនឹងអរគុណជានេះអ្នកទាំងអស់គូណៃ